លក្ខខណ្ឌពិសេសនៃគម្រោងឆ្នេរដីជោសន្តិភាពកែបដែលមានប្រវែង73000ម៉ែត្រសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00គណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាហៅកាត់ថាកអឆកសម្រាប់ដាក់ឲ្យអនុវត្តបន្តគម្រោងអភិវឌ្ឍរមណីយដ្ឋានឆ្នេរខ្សាច់កំសាន្តសាធារណៈកម្រិតខ្ពស់ឆ្នេរដីជោសន្តិភាពកែបដែលមានបណ្ដោយ2700ម៉ែត្រស្ថិតនៅភូមិថ្មីសង្កាត់ព្រៃធំក្រុងកែបខេត្តកែបបើតាមសេចក្តីសម្រេចដែលកអឆកបង្ហាញនៅថ្ងៃទី14ខែសីហាឆ្នាំ2024ការអភិវឌ្ឍឆ្នេរខ្សាច់កំសាន្តសាធារណៈកម្រិតខ្ពស់នោះមានទទឹង30ម៉ែត្រនិងជាតំបន់សុវត្ថិភាពហែលទឹកសមុទ្រកំសាន្តនៅតាមបណ្ដោយឆ្នេរខ្សាច់នេះនឹងមានជញ្ជាំងទប់ដីការពារឆ្នេរសមុទ្រធ្វើពីបេតុងអាម៉េស្របតាមបណ្ដោយឆ្នេរមានផ្លូវស្មើជើង2កន្លងផ្លូវសម្រាប់ជនពិការភ្នែកនៅចំកណ្ដាលនិងផ្លូវជិះកង់ចំនួន2កន្លងស្របតាមបណ្ដោយឆ្នេរសមុទ្រទន្ទឹមគ្នានោះក៏មានរៀបចំសួនច្បារប្រវែងយ៉ាងតិច50ម៉ែត្រចាក់បំពេញបន្ថែមស្របតាមស្ថានភាពដីរដ្ឋជាក់ស្ដែងតាមបណ្ដោយឆ្នេរសមុទ្រវិធ័យអនុវិធ័យចូលឆ្នេរសមុទ្រចំនួន5ខ្សែរួមបញ្ចូលផ្លូវស្មើជើងផ្លូវស្មើជើងសម្រាប់ជនពិការភ្នែកនិងផ្លូវជិះកង់បន្ថែមលើនោះក៏មានរង្វង់មូលកយគុណទេសភាពពីកន្លែងស្ថិតនៅចំណុចវិធ័យចូលឆ្នេរសមុទ្រទី1ដែលគ្រោងតម្កល់រូបចម្លាក់លោកយាយជំទាវម៉ៅក្នុងទម្រង់មេតបជាញជ័យនិងរង្វង់មូលទី2ស្ថិតនៅចំណុចវិថីចូលឆ្នៃសមុទ្រទី2ដែលក្រុងរសាទុកជាលំអសាធារណៈសម្រាប់ប្រពៃពិធីបុណ្យនិង2000នានាទន្ទឹមគ្នានោះក៏មានទំនប់រលកបេតុងអាមេនិងថ្មសម្រាប់ការពារឆ្នៃខ្សាច់និងសម្រាប់កំសាន្តសាធារណៈបណ្ដោយ138ម៉ែត្រនៅចុងរង្វង់មូលទី1មានរៀបចំបណ្ដាញលូប្រអប់ទឹកភ្លៀងស្របតាមផ្លូវជីកង់តាមបណ្ដោយឆ្នេរសមុទ្រនិងវិថីអនុវិថីចូលឆ្នេរសមុទ្រទី5ព្រមទាំងលូស្របតាមបណ្ដោយផ្លូវជាតិលេខ 33A និងបង្កើតឲ្យមានចំណតរថយន្តសាធារណៈនិងបន្ទប់ទឹកសាធារណៈជាប់ជាមួយនឹងកាហ្វេនៅទីតាំងក្បែររង្វង់មូលកយគុណទេសភាពទាំងពីរទីតាំងគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាអះអាងថាការអនុវត្តគម្រោងទាំងនោះត្រូវគោរពនិងអនុវត្តឲ្យបានត្រឹមត្រូវស្របតាមលិខិតអនុញ្ញាតនិងកិច្ចសន្យានៃការអនុវត្តគម្រោងប្លង់អភិវឌ្ឍរមណីយដ្ឋានឆ្នេរខ្សាច់កំសាន្តសាធារណៈកម្រិតខ្ពស់ឆ្នេរដីជោសន្តិភាពកែបសម្រាប់សាធារណជននិងទេសចរការអភិវឌ្ឍធ្វើលើដីចំណីឆ្នេរសមុទ្រនិងឆ្នេរខ្សាច់ទៅតឹងយ៉ាងតិច80ម៉ែត្រជាដីសាធារណៈរបស់រដ្ឋសម្រាប់សាធារណជននិងទេសចរចិញ្ចូលកំសាន្តជាសាធារណៈកអឆកនឹងរៀបចំប្លង់លំអិតសម្រាប់សាងសង់សួនច្បារសាធារណៈដាំដើមឈើនៅលើដីចំណីឆ្នេរសមុទ្រនិងប្លង់លំអិតសម្រាប់រៀបចំឆ្នេរខ្សាច់កំសាន្តសាធារណៈកម្រិតខ្ពស់ព្រមទាំងសេចក្តីណែនាំសម្រាប់ការអនុវត្តការប្រើប្រាស់និងការថែរក្សាស្របតាមច្បាប់និងបទបញ្ញត្តិជាធរមានហើយនេះក៏អឆកនិងគណៈកម្មាធិការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាខេត្តកែបមានភារកិច្ចអនុវត្តតាមដានត្រួតពិនិត្យការអនុវត្តគម្រោងអភិវឌ្ឍរមណីយដ្ឋានឆ្នេរខ្សាច់កំសាន្តសាធារណៈដោយលែករាល់បទបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជានិរិករអគ្គលេខាធិការនៃគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាអភិបាលខេត្តកែបនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាខេត្តកែបសមាគមនិងឯកជនពាក់ព័ន្ធត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះចាប់ពីថ្ងៃចុះហត្ថលេខាទី26ខែមិថុនាឆ្នាំ2024ម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក